ជំរាបសួរពុកម៉ែបងប្អូនដល់គ្នាពុកម៉ែបងប្អូនទីមើលថារថយន្តអីដែលនាយករដ្ឋមន្ត្រីប្រធានាធិបតីអ្នកដែលធ្វើការខ្ពស់ខ្ពស់អ្នកដែលមានឋានៈធំធំក៏តែងតែប្រើប្រាស់អត់ម៉ែបងប្អូនដល់គ្នាមិនបាច់ឆ្ងល់ទេរថយន្តដែលបងប្អូនកំពុងតែ review នេះហើយជារថយន្តអភិជននិងអ្នកដែលមានឋានៈជាច្រើនតែងតែមាននៅស្ទើរគ្រប់ផ្ទះតែម្ដងហើយពុកម៉ែបងប្អូននឹងអត់ option នីមួយនីមួយសិតតែរចនាឡើងនិងបំពាក់ម៉ោងដោយម៉ត់ចត់ខ្លាំងមែនតើបីឲ្យច្បាស់ថារថយន្តមួយគ្រឿងនេះអត់មានបញ្ហាទៅលើប្រព័ន្ធ system ឬមួយក៏មានបញ្ហាទៅលើផ្នែកណាមួយដែលធ្វើឲ្យមានបញ្ហាដល់អ្នកធ្វើដំណើរទេហើយបងបងឃើញ screen កន្លែងនេះអត់ screen ហ្នឹងគឺជាកន្លែងដែលបញ្ជា option បានហើយផ្នែកខាងក្រោមដែលបងកំពុងតែបើកហ្នឹងគឺជាកន្លែងដាក់កែវកាហ្វេជាមួយនឹង wireless charge ហើយអ្វីដែលសំខាន់ណាបងប្រភេទឈើលោប្រភេទឈើមួយយ៉ាងដែលកម្ររកបានមែនតែនហើយក៏គេរកបានក៏គេដាក់តែចំពោះរថយន្តណាដែលមានតម្លៃថ្លៃផងដែរហើយនិយាយពី interior ខាងក្នុងស្បែកពោកស្បែកកៅអីគេបងប្អូនគឺវាទន់រលោងងាយស្រួលប្រើប្រាស់ជាងរថយន្តដទៃដាច់តែម្ដងហើយបើនិយាយពីទ្វារនៅជួរទី2វិញណាបងឃើញអត់វាបំពាក់មកជាមួយនឹងស្បែកឈើរលោងហើយបន្ថែមមកជាមួយនឹង option ទំនើបទំនើបទៀតហើយផ្នែកខាងក្រោយក៏បំពាក់មកជាមួយ touch screen 12មានពាក់មកជាមួយ logo Maybach គឺស្អាតប្រណិតមែនតើហើយកន្លែងសេរីម៉ាស៊ីនត្រជាក់ជាមួយនឹង cup holder កន្លែងបញ្ជា option អីគឺនៅផ្ទាល់នៅចិត្តដៃតែម្ដងគឺងាយស្រួលមែនតើបងប្អូនហើយចំពោះកន្លែងនេះវិញគឺជាកន្លែងដែលបងបងអាចដាក់អីវ៉ាន់បានបងបងមានអីវ៉ាន់សំខាន់សំខាន់អីក៏អាចដាក់ក្នុងនឹងបានដែរហើយបងបងដឹងអត់ថារថយន្ត brand Maybach មួយជារថយន្តដែលមានតម្លៃថ្លៃខ្លាំងមែនតើបើសិនជាថ្មីខ្លាញ់គោហើយតម្លៃมันក្រោមពី50 60ម៉ឺនដុល្លារឯងក៏ប៉ុន្តែរថយន្តមួយគ្រឿងនេះដែលបងកំពុងតែ review នេះមិនមែនជារថយន្តថ្មីក៏ប៉ុន្តែរូបរាងខាងក្រៅនិង interior ខាងក្នុងគឺដូចថ្មីខ្លាញ់គោអញ្ចឹងសំខាន់ណាស់តម្លៃទៅត្រឹម30ម៉ឺនដុល្លារជាងហើយបងប្អូនគឺកម្ររកបានមែនតើអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការទៅលើរថយន្តមួយគ្រឿងនេះហើយចង់ដឹងថាវាថ្មីវាស្អាតដូចបងប្អូននិយាយអត់បងប្អូនអាចអញ្ជើញមកខាងក្រុមហ៊ុន Havon Auto ដើម្បីមើលផ្ទាល់បានអរគុណច្រើន។